Hello សួស្តីអ្នកនរគ្នាវិលត្រឡប់ជួបគ្នាម្ដងទៀតហើយជាមួយនឹងខ្ញុំបាទរំដួល Movie ថ្ងៃនេះផងដែរ admin មានរឿងថ្មីមួយទៀតមកធ្វើការសំរាយសង្ខេបដើម្បីឲ្យបងប្អូនទស្សនាបន្តទៀតនេះបាទចង់ដឹងថាតើតํานานសាច់រឿងមួយនេះតើជាយ៉ាងណាដូយើងនឹងទៅតាមដានទស្សនាទៅឲ្យគ្នាតែម្ដងតើបាទចាប់ដើមនៃសាច់រឿងរបស់យើងមកបានមកហាញពីនារីម្នាក់នាងគឺមានឈ្មោះថាអែនជីឡាអែនជីឡាបានចាក់ចែងពីកន្លែងធ្វើការងាររបស់ខ្លួនត្រឡប់ទៅកាន់ដើរវញនៅក្រៅគេបងអស់ដោយសារតែខ្លួនមានការងារ អេនជីឡាបានដើរមកកាន់ឡានរបស់ខ្លួនហើយបន្តែនៅពេលនោះស្រាប់តែឡានរបស់នាងមានបញ្ហាដេអត់ចេះឡើយបន្តមកអេនជីឡាបានដើរទៅកាន់បន្តធ្វើការដោះសំណើសុំនៅក្នុងបន្តប់មួយនឹងវាមានសត្វឆ្កែមួយដែលគួរឲ្យខ្លាចខ្លាំងមែនតើបារោនេះនីមានឈ្មោះថាថូម៉ាសគាត់នឹងក៏បានសູ້លំទៅកាន់អេនជីឡាថាតើមានរឿងអីកើតឡើងចឹងទៅអេនជីឡាក៏បានប្រាប់ថាឡានរបស់ខ្លួនមានបញ្ហាដេអត់ចេះទេដោយនេះហើយថូម៉ាសនឹងក៏បានចេញទៅជួយមើលឡានរបស់នាងប៉ុន្តែតបបីជាថូម៉ាស ដល់ដូចនេះហើយអេនជីឡាបានសម្រេចចិត្តខលហៅឡានតាក់ស៊ីដើម្បីជិះចំណុចវិញអេនជីឡាបានប្រមូលយកអីវ៉ាន់របស់ខ្លួនឡើងមកជន់ខាងលើហើយបានខលទូរស័ព្ទហៅឡានតាក់ស៊ីអ៊ីចឹងទៅប៉ុន្តែដោយសារតែរដូវកាលនេះគឺជារដូវកាលមុនគ្រីស្មាដូចនេះហើយមិនសូវជាសំបូរឡានតាក់ស៊ីនោះទេពួកគេតម្រូវឲ្យនាងត្រូវចាំរយៈពេលមួយម៉ោងទើបឡានតាក់ស៊ីបានមកដល់អេនជីឡាបានអង្គុយរង់ចាំឡានតាក់ស៊ីរបស់ខ្លួនឡើងនាងដេកលក់តែម្ដងបន្ទាប់មកឡានតាក់ស៊ីបានធ្វើដំណើរមកដល់ហើយបាទពួកគេបានខលប្រ ទូរស័ព្ទតែអេងជីឡាមិនអាចចេញទៅខាងក្រៅបានទេដោយសារតែទ្វារវាបានជាប់សោរបាត់ទៅហើយអេងជីឡាបានព្យាយាមគ្រប់បែបយ៉ាងដើម្បីបើកទ្វារមួយនោះថែមទាំងបាននិយាយសុំចំណួយពីថូម៉ាសផងដែរប៉ុន្តែគ្រប់យ៉ាងហាក់ដូចជាមិនបានផលទេដោយសារតែចាំយូរខ្លាំងពេកឡានតាក់ស៊ីក៏បានសម្រេចចិត្តបើកទៅវិញទៅបាទឥឡូវនេះអេងជីឡាចាប់ផ្ដើមមានអារម្មណ៍ថាខឹងមួយម៉ៅជាខ្លាំងជាពិសេសទូរស័ព្ទដៃរបស់នាងស្រាប់តែវាមិនមានសញ្ញាឡើយបន្ទាប់មកអេងជីឡាក៏បានយកអ៊ីវ៉ាន់របស់ខ្លួនដើម្បីដើរទៅតាម បាត់ផងដែរអែនជីឡានៅពេលនេះចាប់ដើមមានអារម្មណ៍ថាហាក់ដូចជាមិនស្រួលហើយអែនជីឡាបានយកទូរស័ព្ទរបស់ខ្លួនដើម្បីប្រើប្រាស់មកធ្វើជាភ្លើងចឹងទៅគណៈពេលដែលនាងកំពុងតែដាទៅកាន់ណានរបស់ខ្លួននៅអែនជីឡាបានចម្ពោះជើងដួលពេលដែលនាងក្រោកឡើងវិញស្រាប់តែថូម៉ាស់បានបង្ខំខ្លួនចេញមកយកកន្សែងគប់មកនាងធ្វើឲ្យអែនជីឡាសន្លប់ដោយសារទៅបន្តមកនៅពេលដែលអែនជីឡាភ្ញាក់ឡើងខ្លួនឡើងវិញនាងមិនដឹងថាខ្លួននៅពេលនេះនៅកន្លែងណានោះទេហើយខាករបស់នាងក៏ប្រាប់ដូនថ្មីផង គាត់ចេញពីកន្លែងធូម៉ាសប៉ុន្តែនាងមិនអាយរត់តាណាបានទេដោយសារតែជឿនៅបងនាងទៅបានធូម៉ាសចាក់ចង្វាក់ជាប់បាត់ទៅហើយបន្តមកធូម៉ាសបានទៅលើកនាងយកមកអង្គុយនៅកន្លែងដើមវិញហើយយើងឃើញថាធូម៉ាសបានរៀបចំຕົកមហោបាហាលក្ខណៈឡើងរុងមិនតិចតែម្ដងប៉ុន្តែអង់ជីឡាបាននិយាយអង្វរទៅកាន់ថោមឲ្យដោះលែងនាងตลอดទៅវិញទៅគុំធ្វើបាបនាងអីប៉ុន្តែតបបីជាយ៉ាងណាធូម៉ាសមិនព្រមស្ដាប់ឡើយដោយសារតែរូបគេបានលួចក្រាស់ទៅលើអង់ជីឡាជាយូរណាស់មកហើយ តារារបស់ខ្លួនប្រាប់ថានាងលុពលការងារច្រើនមិនបានធ្លាប់តាទៅវិញចឹងទៅដើម្បីកុំឲ្យគ្រូសាស្ត្ររបស់នាងមានការសង្ស័យអូដោយសារតែអេនជីឡាមានការភ័យខ្លាចចំពោះការកំរៀមកំហែងរបស់ថូម៉ាអេនជីឡាក៏បានយល់ព្រមធ្វើតាមអ្វីគ្រប់យ៉ាងដែលថូម៉ាបញ្ជាទៅបាទបន្ទាប់មកថូម៉ាមានកាដូពិសេសមួយជូនទៅកាន់អេនជីឡានៅក្នុងរដូវកាលប៉ុនគ្រីស្មានាងក៏បានបើកកាដូនឹងមើលតាមពិតវាគឺជាកខ្សែវីដេអូមួយបន្ទាប់មកថូម៉ាក៏បានយកកខ្សែវីដេអូនោះចាក់ឲ្យអេនជីឡា ធ្វើការបិទបែនរាងកាយរបស់អេងជីឡានៅក្នុងចម្ដៅយន្តហើយយើងមើលទៅថូម៉ាសពិតជាមានការខំសម្បារជាខ្លាំងជាមួយនឹងអបិម្នាក់នឹងបន្ទាប់មកថូម៉ាសបានទិពចំខ្លួនដើម្បីនាំអេងជីឡាទៅកាន់កន្លែងមួយខណៈពេលដែលរូបគេក៏ប៉ុន្តែចាក់ចង្វាក់ឲ្យអេងជីឡាស្រាប់តែអេងជីឡាបានយកសោមមកធ្វើការវិបហាទៅកាន់ថូម៉ាសនៅបានជិះយមរត់កិច្ចផងដែរប៉ុន្តែតទៅបីជាយ៉ាងណាថូម៉ាសនៅតែចាប់នាងបានដដែល Silly, I'm not going to hurt you, all right? Yeah, you're hurting my arm. បន្តមកថូម៉ាស់បាននាំអែនជេឡាចូលលខានក្នុងឡានរបស់គាត់ដែលបានបើកនាំនាងទៅកាន់ចំណត់ឡាននៅជាន់ខាងក្រោមគេបងអស់បន្តមកស្រាប់តែអែនជេឡាមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលបានឃើញមេរបស់នាងត្រូវបានថូម៉ាស់ចាប់ខ្លួនបានផងដែរអបេនអ្នកនោះមានឈ្មោះថាស៊ីម៉ុនបន្តពីបានឃើញបែបនេះអែនជេឡាបាននិយាយអង្វរទៅកាន់ថូម៉ាស់ឲ្យដោះលែងពួកគេទៅប៉ុន្តែថូម៉ាស់មិនបានស្ដាប់ឡើយនឹងបាននិយាយតតវិញថាអ្វីគ្រប់យ៉ាងដែលខ្លួនកំពុងតែធ្វើគឺកំពុងតែជួយនាងទៅវិញទេគាត់ចាំប្រដាល់ ឲ្យស៊ីម៉ុនដើម្បីកុំឲ្យរូបគេកុំចិត្តតែហ៊ានប៉ះពាល់មនុស្សស្រីនៅថ្ងៃក្រោយអញ្ចឹងទៅអេងជីឡាបាននិយាយប្រាប់ទៅកាន់ថូម៉ាស់ថាឲ្យໄວតែរូបគេបានឃើញនៅក្នុងចំណៅយុណូកមីគឺជារឿងយល់ច្រឡំទេដោយសារតែស៊ីម៉ុនស្វឹងហើយស៊ីម៉ុនក៏បាននិយាយសុំទោសន িয়োগ រួចរាល់ហើយគប់យ៉ាងមិនដូចជាឲ្យໄວដែលលោកបានគិតនោះទេទៅបីជាអេងជីឡាព្យាយាមនិយាយបញ្ចោតបញ្ចោតថូម៉ាស់យ៉ាងណាក៏ដោយប៉ុន្តែថូម៉ាស់មិនបានផ្លាស់ប្ដូរចិត្តគំនិតរបស់គាត់ទេថូម៉ាស់បានចោទចិញ្ចីពី ពលរំលោភបំពានយ៉ាងការដបមនុស្សស្រីខ្លាំងណាស់មែនទេប៉ុន្តែម្ដងនេះឯប៉ះពាល់មនុស្សស្រីខុសហើយនេះគឺជាកាសរបស់យើងថូម៉ាស់រៀបនឹងយកដំងវាយទៅកាន់ស៊ីមុនតែហើយស្រាប់តែអង់ជីឡាបានខ្សែខ្វាត់អូកុំឲ្យថូម៉ាស់ធ្វើបែបនេះអីប៉ុន្តែថូម៉ាស់มันបានស្ដាប់ទេហើយថូម៉ាស់បានវាយទៅកាន់ស៊ីមុនម្តងម្ភៃតែម្ដងបន្ទាប់ពីវាយស៊ីមុនឲ្យត្រូវរបួសឡើងធន់ធ្ងរហើយថូម៉ាស់បាននិយាយទៅកាន់ស៊ីមុនថានេះគឺជាគន្លោថ្ងៃគ្រីស្មាសដែលយើងបានជួនឯងគណៈពេលនោះយើងឃើញថាអង់ជីឡាជាយមបោកទឿនលានដើម្បីរត់គេចផងដែរប៉ុន្តែ បានសម្រេចទេបន្តមកថូម៉ាស់ក៏បានចូលទៅខាងក្នុងឡានរបស់គេវិញហើយយើងឃើញថាថូម៉ាស់ពិតជាមានចិត្តសាហាវខ្លាំងមែនតើគេបានបើកឡានរបស់គេទាំងបុកសម្ដៅទៅកាន់ស៊ីម៉ុនកំតិកសារសອບចោលតែម្ដងចំណែកអែនជីឡានាងមានការរំខត់ចិត្តជាខ្លាំងពេលដែលបានឃើញថូម៉ាស់ធ្វើបែបនេះបន្តមកអែនជីឡាក៏បានប្រញាប់ប្រញាល់បើកទ្វារឡានរត់ចេញទៅខាងក្រៅបានសម្រេចទាំងតែដៃរបស់នាងបានជាប់ខ្នោះផងដែរចំណែកថូម៉ាស់គេមិនតន់ដេញតាមចាប់អែនជីឡាណេឡើយទេពីពត្តកគាត់ក៏ Angela បានប្រញាប់ញើរត់មកកាន់បន្ទប់អូហ្វីសរបស់អាដាមគ្រាន់តែបើកទ្វារចូលមកស្រាប់តែសត្វស្កែរបស់អាដាមបានស្រែកប្រុសដាក់នាង lang ខ្លាំងៗតែម្ដង Angela ក៏មានការភ័យខ្លាចផងដែរប៉ុន្តែនាងបានជីយាមវាទៅលើតុកដើម្បីចូលទៅយកកំប៉ុមរបស់ខ្លួនចំណែកសត្វស្កែក៏វាមិនអាចធ្វើអ្វីបានដែរដោយសារតែវាបានជាប់ចង្វាក់ប ндай អ្នកទាំងអស់គ្នានៅពេលដែល Angela យកកំប៉ុមរបស់នាងបានហើយនឹងស្រាប់តែសត្វស្កែវាបានហក់មកខំកំប៉ុមរបស់នាងជាប់តែម្ដងប ндай តបបីជាយ៉ាងណា Angela នៅតែប្រើកម្លាំងរបស់ខ្លួនទាញយកកំប៉ុម ពពពេញពីសត្វឆ្កែមួយនឹងបានសម្ដែងបន្តមកអេនជីឡាបានយកទូរស័ព្ទដើម្បីខលស្វែងរកជំនួយពីប៉ូលីសប៉ុន្តែទូរស័ព្ទរបស់នាងមិនមានសេវាឡើយបន្តទៀតអេនជីឡាបានប្រញាប់ញាល់ស្វែងរកទីតាំងធ្វើឲ្យទូរស័ព្ទរបស់ខ្លួនមានសេវាឥឡូវនេះទូរស័ព្ទរបស់នាងចាប់ផ្ដើមមានសេវាឡើងវិញហើយប៉ុន្តែដោយសារតែនាងប្រញាប់ប្រញាល់ខ្លាំងពេកធ្វើឲ្យទូរស័ព្ទរបស់នាងទៅចោលមកខាងក្រោមហើយមាននៅខាងក្រៅមាត់ដងទ្វាររបស់អគារអេនជីឡាបានជាយាមប្រប្រាស់ដៃរបស់ខ្លួនដើម្បីការយកទូរស័ព្ទមកវិញដើម្បីឲ្យកម្ចាត់ដៃរបស់នាងមានបញ្ហាដបូផងដែរ លោកថូម៉ាស់បានសៃហៅឈ្មោះរបស់នាងអញ្ចឹងទៅដូចនេះហើយអេនជីឡាបានត្រឹមតែផ្ញើសារជាសម្លេងទៅកាន់ប៉លិសប៉ណោះគណៈពេលនោះស្រាប់តែថូម៉ាស់បានមកដល់កន្លែងមួយនឹងផងដែរប៉ុន្តែមិនបានខេកទៀងទេដោយសារតែអេនជីឡាបានពូនលាក់ខ្លួននោះបន្តមកទៀតអេនជីឡាប្រញាប់ញើរត់រោផ្លូវច្រកចាញ់ប៉ុន្តែគ្រົບទ្វារទាំងអស់មិនអាចបើកបានទេដូចនេះហើយអេនជីឡាបានសម្រេចចិត្តរត់ចូលមកខាងក្នុងអគារវិញហើយនាងបានប្រាប់ប្រាក់ការជិះចរានដើម្បី scan ចូលទៅខាងក្នុងឥឡូវនេះអេនជីឡាបានចូល ប្រញាប់ញាល់ចូលលកាន់ក្នុងចម្ដៅយុធអ៊ីចឹងទៅស្របពេលនោះស្រាប់តែថូម៉ាស់បានខេញនាងផងដែរប៉ុន្តែអង់ជីឡាប្រញាប់ញាល់បាត់ព្រះចម្ដៅយុធបានសម្រេចអោះដោយសារតែអង់ជីឡាមានការភ័យខ្លាចខ្លាំងពេកអង់ជីឡាបានជិះចម្ដៅយុធឡើងអញ័យញ៉ៃពេញនឹងតែម្ដងធ្វើឲចម្ដៅយុធវៀកគេងអោះអង់ជីឡាបានប្រាប់ប្រាសតុលាស្បនៅក្នុងចម្ដៅយុធដើម្បីខុសស្វាយរត់ជំនួយឥឡូវនេះមានអ្នកឆ្លើយតបមកកាន់នាងឲ្យបាទអង់ជីឡាបាននិយាយប្រាប់រឿងរ៉ាវផ្សេងអោះប្រាប់ទៅកាន់ប្រអស់នេះនឹងថាឡូវនេះខ្លួនកំពុងតែស្ថិតនៅក្នុងគ្រោះថ្នាក់ពីពូតាម មានមនុស្សចង់តាមសម្លាប់ខ្លួនអីចឹងទៅប៉ុន្តែស្ដាប់ចោលស្ដាប់ឡើងស្បតៃនាងក៏បានដឹងថាតាមប៉ិតប្រោះដែរកំពុងតែនិយាយជាមួយនឹងខ្លួនហ្នឹងគឺជាថូម៉ាសទេបាទបន្ទាប់ពីបានដឹងបែបនេះធ្វើឲ្យអេនជីឡាមានការអសង្ឃឹមជាខ្លាំងហើយនាងនៅពេលនេះក៏គិតមិនតวนចាញ់ដែរថាខ្លួនតែធ្វើបែបណាបន្តទៀតនោះទេអេនជីឡាបានសងំពូនអង្គុយនៅក្នុងចំណាយយន់មិនព្រមចេញនៅខាងក្រៅទេទើបជីថូម៉ាសជីយាមនិយាយបញ្ចោលនាងយ៉ាងណាក៏ដោយនៅពេលនោះស្ដាប់តែថូម៉ាសបានបើ អាចធ្លាក់ចាំពីលើប្រអប់ចម្ដៅយន្តបន្ទាប់មកថូម៉ាបានធ្វើការបើកຕັດដើម្បីឲ្យវាហោចូលទៅខាងក្នុងចម្ដៅយន្តធ្វើយ៉ាងណាឲ្យអែនជីឡាមានការភ័យខ្លាចនឹងរត់ចេញមកខាងក្រៅវិញប៉ុន្តែអែនជីឡាគឺជាមនុស្សដែលស៊ូទ្រាំខ្លាំងមែនតើបើបីជីកទឹកហោខ្លាំងយ៉ាងណាអែនជីឡាមិនមានការភ័យខ្លាចឲ្យក៏មិនប្រមចេញទៅខាងក្រៅឡើយគណៈពេលនោះស្រាប់តែមានមនុស្សម្នាបានធ្លាក់ចូលមកខាងក្នុងចម្ដៅយន្តរបស់ខ្លួនដោយឃើញបែបនេះអែនជីឡាបានចេះចម្ដៅយន្តឲ្យវាបើកវាចេញ នឹងផងដែរ vndai ប arro អ្នកនឹងបានឆ្លាប់អតបងជីវិតតទៅហើយហើយនាងក៏បានរត់កិច្ចខ្លួនបន្តទៀតចំណែកថូម៉ាស់បានស្រែកហៅនាងគាត់បានដើរទៅតាមสนามជើងរបស់អែនជីឡាតាមពិតទៅអែនជីឡាបានពូនលាក់ខ្លួនដែកនៅខាងក្រោមឡានចំណែកថូម៉ាស់បានយកកំបិតចាក់ទម្លុះកំឡាននឹងបាននិយាយស្រែកទៅប្រាំអែនជីឡាដើម្បីជម្រាមរត់កិច្ចខ្លួនយ៉ាងណាក៏មិនអាចគេចផុតពីគាត់បានឡើយបន្តមកទៀតយើងនឹងក៏បានឃើញថាអែនជីឡាបានរត់កិច្ចខ្លួនចាក់ចែងពីអាគណៃមួយនឹងដើម្បីទៅពូនលាក់ខ្លួននៅកន្លែងផ្សេងមួយទៀត vndai ត រតពូនលាក់ខ្លួននៅកន្លែងណាកណ្ដោយថូម៉ាស់នៅតែដឹងអំពីទីតាំងកន្លែងរបស់នាងដោយសារតែគាត់បានមើលឃើញនាងតាមរយៈកាមេរ៉ាសវ័តភាពថូម៉ាស់បានរួមបណ្ដើនឹងបានជ្រៀងដឺដងដាក់មីក្រូទៅកាន់អង់ជីឡាបណ្ដើក្រោយពីបានដឹងថាថូម៉ាស់បានមើលឃើញខ្លួនតាមរយៈកាមេរ៉ាសវ័តភាពបែបនេះអង់ជីឡាបានទៅយកពុថាវមកវាយកំទឹកកាមេរ៉ាទឹកអស់ចោលតែម្ដងទៅបន្ទាប់មកទៀតអង់ជីឡាបានកាន់ពុថាវដើរចូលទៅកាន់បន្ទប់អอฟិសរបស់ថូម៉ាស់ពេលនាងចូលទៅដល់ខាងក្នុងបន្ទប់របស់ថូម៉ាស់នាងបានឃើញថូម៉ាស់ទេ បានត្រឹមតែឃើញវីដេអូដែលថូម៉ាស់បានថតរូបរាងកាយរបស់នាងនៅពេលដែលនាងសន្លប់អហិតាំងបានយកវាមកចាក់នៅខាងក្នុងទូលតូងអញ្ចឹងទៅពួកអែនជីឡាមានការខំសម្បាជាខ្លាំងហើយនាងក៏បានយកបន្ថៅមួយនឹងមកកាប់កំទេចទូលតូងមួយនឹងចោលទៅក្រដាក់ពេលនោះស្រាប់តែអែនជីឡាបានកម្លេចទៅមើលកាមេរ៉ាសវត្ថិភាពនាងក៏បានឃើញថាមានឡានប្លែកមួយបានមកដល់អហិបន្តទៅបានឃើញបែបនេះអែនជីឡាក៏បានបញ្ញាបញ្ញាព្យាយាមតវ៉ាទៅកាន់ប្លែកអញ្ចឹងទៅស្រាប់ពេលនោះស្រាប់តែថូម៉ាស់ក៏ ລາធ្វើឲ្យ앤ເຈລາសន្លប់ាត់បងស្មារតីទៅដោយខែងប៉ូលីសបែបនេះໂທມັສបានបញ្ញាបញ្ញាលប្រម៉ែប្រមោនរបស់របរផ្សេងផ្សេងរៀបចំឲ្យស្អាតឡើងវិញដើម្បីកាពារកុំឲ្យប៉ូលីសមានការសង្ស័យបន្ទាប់ពីរៀបចំរបស់របរស្អាតបាតឡើងវិញហើយໂທມັສបានចេញទៅបើកទ្វារឲ្យខាងប៉ូលីសទៅប៉ូលីសបាននិយាយប្រាប់ទៅកាន់ໂທມັສថាពួកគេទៅទៅបាន31បានផ្ញើមកប្រាប់ថានៅទីនេះមានករណីចាប់ចម្រិតប៉ុន្តែໂທມັສបានឆ្លើយប отри ໄຊតប្រាប់ទៅកាន់ប៉ូលីសថានៅទីនេះមានតែគាត់ កងការងារប៉ូលីសមិនបានអស់ចិត្តឡើយពីពេលនេះក៏បានបើកឡានចូលទៅខាងក្នុងអគារមួចជុំដើម្បីឲ្យប្រកាសថាវាមានរឿងអីកើតឡើងអោះឥឡូវនេះយើងឃើញថាក្រមការងារប៉ូលីសបានបើកឡានកវ៉ៃមើលជុំវិញតំបន់មួយដែរហើយចំណែកអៃថូម៉ាស់បានតាមដានមើលសកម្មភាពរបស់ប៉ូលីសតាមរយៈកាមេរ៉ាសុវត្ថិភាពផងដែរតាមពិតទៅអែនជីឡាត្រូវបានប៉ៃថូម៉ាស់យកនាងទៅដាក់នៅខាងក្នុងគូតឡានអោះពេលនេះនាងបានព្យាយាមដើរខ្លួនឡើងវិញបាទអែនជីឡាបានព្យាយាមស াই ហៅឲ្យគេជួយ នៅតែបន្តដើម្បីការពីកុំឲ្យប៉ូលីសស្ដាប់លើសម្លេងរបស់អែនជីឡាឥឡូវនេះក្រុមការងារប៉ូលីសបានជីកឡានឆ្វែក M គ្រប់ទីតាំងនៅក្នុងបន្ទាយមួយនឹងអោហើយប៉ុន្តែពួកគេមិនបានឃើញមានអ្វីតក់ក្ត័យទេហើយក៏មិនបានស្ដាប់លើសម្លេងរបស់អែនជីឡាផងដែរបន្តបន្ទាប់ទៀតយើងឃើញថាឥឡូវនេះអែនជីឡាបានទំនុសគូនឡានចេញមកខាងក្រៅបានសម្អាតហើយនាងក៏បានជ ie មសាយហៅប៉ូលីសដើម្បីឲ្យមកជួយខ្លួនចឹងណាប៉ុន្តែក្រុមការងារប៉ូលីសមិនបានស្ដាប់លើទេពួកគេក៏បានបើកដានត្រឡប់ទៅវិញទៅចំណែកថូម៉ាសបានជិះបិទទ្វាវិញបន្ទាប់មកអែនជីលីកាបាន គាត់កိတ်ខ្លួនបន្តទៀតថូម៉ាស់បានបលែងសត្វស្កែរបស់ខ្លួនដើម្បីឲ្យរត់ដេញខំនាងបន្តទៅបានឃើញសត្វស្កែរត់មកដេញខំវាប្រហាខ្លួនបែបនេះអែនជីឡាបានវាយប umbai កញ្ចក់ឡាននៅបានចូលលខានក្នុងឡានដើម្បីពួនលាក់ខ្លួនប៉ុន្តែអ្នកទាំងអស់គ្នាសត្វតែសត្វស្កែនៅតែរອບនាងឃើញដដែលបាទវាបានហត់ចូលទៅខំអែនជីឡាធ្វើឲ្យអែនជីឡាក៏ត្រូវលបោផងដែរប៉ុន្តែចុងក្រោយអែនជីឡាក៏បានវាយសត្វស្កែមួយនឹងឲ្យឆ្លាប់អត់បងជីវិតទៅបន្តពីសម្រាប់សត្វស្កែមួយនឹងរួចរាល់ហើយអែនជីឡា បទទស្សនៈជាយមខតាកតតន្តទៅកាន់ប៉ូលេសប៉ុន្តែនៅតែមិនអាចតទៅបានតដដែលដូច្នេះហើយនាងក៏បានស ਵੇ សវ៉ារស់នៅឡានអញ្ចឹងទៅនឹងបានពូនលាក់ខ្លួនបន្តទៀតចំណែកថូម៉ាសអាឡានេគេបានរកឃើញសັດឆ្កែរបស់ខ្លួនដែលត្រូវបានអែនជីឡាសម្លាប់អោះថូម៉ាសមានអារម្មណ៍ថាខំជាខ្លាំងពីព្រោះសັດឆ្កែមួយនេះគឺជាសັດស្នំចិត្តរបស់ខ្លួននឹងបានស្រែកហៅអែនជីឡាឲ្យបង្ហាញខ្លួនចេញមកឲ្យគ្រប់យ៉ាងដែលគាត់ធ្វើនឹងគឺកំពុងតែជួយនាងទេហេតុអ្វីបានជាមកសម្លាប់ឆ្កែរបស់ខ្លួនបែបនេះព្រៀម ដៅប្រលាក់ជាមនៅជាប់ជាមួយនឹងទ្វីថូម៉ាស់បានចូលទៅខាងក្នុងបន្ទប់មួយនិងគាត់បានតាមប្រាស់ភ្លើងពិលដើម្បីបញ្ចាំរອບអង់ជីឡានៅបានត្រៀមឧបករណ៍ដាច់ឆោតរបស់គាត់រួចជាស្រេចផងដែរអង់ជីឡានៅពេលនេះចាប់បានមានអារម្មណ៍ថាភ័យខ្លាំងភ្លាមនោះស្រាប់តែថូម៉ាស់បានឃើញកណាត់រ៉ូបសម្លៀកបំពាក់របស់អង់ជីឡានៅក្នុងទូមួយគេក៏បានបញ្ញាប់បញ្ញាល់ចូលទៅបើកមើលអ៊ីចឹងទៅតាមការប៉ុតទាំងនេះវាគ្រាន់តែជាល្បិចរបស់អង់ជីឡាប៉ុណ្ណោះអង់ជីឡាក៏បានលបលូនចេញមកពីខាងក្រោយនិងបានយកស្ប្រៃមកបាញ់ដាក់ផ្នែករបស់ថូម៉ាស់បន្ទាប់ពីយកស្ប្រៃបាញ់ បន្ទាប់ដល់ថូម៉ាស់រត់រាល់ហើយនឹងបានចេញមកខាងក្រៅនៅបានយកដៃមកទាស់វាពីខាងក្រៅផងដែរបន្ទាប់មកទៀតអែនជីឡាបានយកកូនសោមកចុចដើម្បីស្វែងរកឡានឥឡូវនេះអែនជីឡាចូលមកខាងក្នុងឡានបានសម្ដេចបាទចំណែកឯថូម៉ាស់បានយកកៅអីមកវាយបំបែកទាំងកញ្ចក់ដើម្បីចេញមកខាងក្រៅផងដែរនិយាយអំពីអែនជីឡានេះវិញឥឡូវនេះនាងបានជិះយមបើកឡានដើម្បីរត់គេចខ្លួនស្របពេលនោះស្រាប់តែថូម៉ាស់បានបើកឡានចេញតាមផ្លូវមួយទៀតមកបុកឡានជាមួយនឹងអែនជីឡា ជីឡាមិនបានកាត់អីទេហើយនាងនៅតែអាចបើករតពេជ្រខ្លួនបន្តទៀតប៉ុន្តែតបបីជាអែនជីឡាជាយមបើកឡានពេជ្រពីធូម៉ាស់យ៉ាងណាក៏ដោយប៉ុន្តែចុងក្រោយធូម៉ាស់នៅតែតាមតวนនាងដដែលធូម៉ាស់បានបើកឡានមកសកាត់ផ្លូវនៅខាងមុខឡានរបស់នាងហ៎បន្តមកពុកគេទាំងពីរនាក់ចាប់ផ្ដើមតម្លើងគាររបស់ឡានត្រូវគោម្បងដើម្បីជិះបំបុកគ្នាតែម្ដងអែនជីឡានៅពេលនេះគ្មានការភ័យខ្លាចទៀតអ្វីឡើយនាងក៏បានដាក់ខ្សែក្បាត់នឹងបានជន់ឡានមួយទំភឹងរបស់ខ្លួនទៅប៉ុន្តែអ្នកនរ តែថូម៉ាស់បានកាច់ចង្កូតចេញធ្វើឲ្យឡានរបស់អេនជីឡាចាប់ត្រូវមិនតន់ឡើយចុងក្រោយក៏បានធ្វើឲ្យឡានរបស់អេនជីឡាកណាត់ពេញនឹងទៅបន្តមកទៀតថូម៉ាស់បានចុចចេញពីឡានរបស់ខ្លួនដើរទៅមើលអេនជីឡាขณะពេលដែលថូម៉ាស់បានអោនទៅដោះខ្សែក្បាត់ដើម្បីយកនាងចេញមកខាងក្រៅស្បតើអេនជីឡាបានយកដៃស្រួចមកចាក់បុកចំផ្នែករបស់ថូម៉ាស់បន្តមកអេនជីឡាបានយកខ្នងដៃទៅជួមនឹងដៃរបស់ខ្លួននឹងម៉ូរិតក៏កោរបស់ថូម៉ាស់រហូតក៏បានធ្វើឲ្យថូម៉ាស់ សាវចេញពីខ្លួនរបស់ថូម៉ាសមកចាក់ដោះខ្នោះដៃចេញពីខ្លួនរបស់នាងវិញបន្ទាប់មកនាងនឹងក៏បានយកខ្នោះដៃមួយនឹងមកដាក់ថូម៉ាសចាក់ជាប់ជាមួយនឹងឡានពេលនោះថូម៉ាសបានព្យាយាមដឹងខ្លួនឡើងវិញគេបានស ਵੇ ស្បាចាប់អែនជីឡាផងដែរប៉ុន្តែអែនជីឡាក៏បានរើរួយហ៎បន្ទាប់មកអែនជីឡាបានសវារើសយកឧបករណ៍ឆក់របស់ថូម៉ាសផងដែរថូម៉ាសនៅពេលនេះមិនអាចធ្វើអីបានទេពីព្រោះតែដៃរបស់គេបានជាប់ខ្នោះជាមួយនឹងឡានហ៎ដំបូងឡើយថូម៉ាសបាននិយាយលោមលងទៅកាន់អែនជីឡាឲ្យដោះ ប៉ុន្តែអែនជីឡាមិនបានខ្វល់ខ្វាយជាមួយនឹងពាកសំដីរបស់ថូម៉ាសណយហើយនាងក៏បានដ่าចាក់ចែងពីកន្លែងមួយដល់ទៅស្អបទៅថូម៉ាសបានស្រែកចេញនាងលក្ខណៈឡើងកប់កប់មួយតាមដងព្រោះឲ្យអែនជីឡាមានអារម្មណ៍ថាខំចិត្តខ្លាំងអែនជីឡាបានយកឧបករណ៍ឆក់មកចុចដាក់ជាមួយនឹងប្រេងសាំងដែលហូរចេញពីឡានធ្វើឲ្យមានភ្លើងឆាប់ចេញចេញមកជុំក្រោយថូម៉ាសក៏ត្រូវបានភ្លើងឆាប់ឆេះស្នាប់បាត់បង់ជីវិតនៅក្នុងភ្លើងមួយនឹងទៅប្រព័ន្ធសវត្ថិភាពក្រុមហ៊ុនទឹកនៅក្នុងអគារក៏បានហូរចេញមក បាទទ្វាចេញមកខាងក្រៅបានសម្រេចបាទហើយសាច់រឿងរបស់យើងក៏កាត់បញ្ចប់តែប៉ុណ្្នឹងទៅអរគុណចាងខ្លាំងមែនតសម្រាប់បងប្អូនដែលតាមដានទស្សនាតាំងពីដើមរហូតដល់ចប់បើសិនជាបងប្អូនយល់ខុសយ៉ាងណានោះសូមជួយ comment ប្រាប់ admin នៅខាងក្រោមបានសម្រាប់បងប្អូនដែលទស្សនាឆ្្វៃឆ្្វៃកុំភ្លេចចុច subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូឆ្្វៃប័យបន្តទៀតក្រៅពីនេះខ្ញុំបាទក្រុមឌីម៉ូវីសូមលាអ្នកនរអង្គគ្រីសិនហើយបាយបាយ